នៅក្នុងពេលដែលមីយ៉ាន់ម៉ាកំពុងចលាចលដោយសារតែបាតុកម្មតវ៉ាប្រឆាំងនឹងរដ្ឋប្រហារយោធាបណ្ដាប្រទេសលោកខាងលិចកំពុងប្រឈមមុខជាមួយនឹងជម្រើសពីរដ៏លំបាកជម្រើសទី1នោះគឺការដាក់សម្ពាធទៅលើរបបយោធាដើម្បីបង្ហាញថាការធ្វើរដ្ឋប្រហារឬការដឹកនាំដោយរបបយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាគឺជារឿងមិនអាចបាត់អស់ឲ្យបានជាដាច់ខាតចំណែកឯជម្រើសទី2គឺធ្វើយ៉ាងណារារាំងកុំឲ្យមីយ៉ាន់ម៉ាងាកទ
ហើយបច្ចុប្បន្នរដ្ឋបាលលោកប្រធានាធិបតីជូបៃដិនត្រូវបានគេមើលឃើញថាកំពុងព្យាយាមធ្វើរឿងបែបនេះសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មថ្មីមួយទៅលើឋានៈដឹកនាំយោធាមីយ៉ាន់ម៉ាក៏ប៉ុន្តែទាល់តែដល់ថ្ងៃក្រោយយោធាពលរដ្ឋប្រហារដដាមណាចពីរដ្ឋាភិបាលស៊ីវិលរបស់លោកស្រីអងសាន់សូជីទើបលោកបៃដិនបានប្រកាសដាក់ទណ្ឌកម្មការយឺតយ៉ាវបែបនេះ ប្រហែលជារដ្ឋបាលលោកបៃដិនចង់ទុកផ្លូវក្រោយមួយដើម្បីចរចាជាមួយនឹងពួកយោធាមីយ៉ាន់ម៉ានៅពីក្រោយឆាកប្រភពពីមន្ត្រីអាមេរិកបានដឹងថាទីក្រុងវ៉ាស៊ីនតោនបានប្រកាសគោលជំហរយ៉ាងច្បាស់លាស់របស់ខ្លួនចំពោះរបបសឹកតាមរយៈប្រទេសឥណ្ឌានិងជប៉ុនដែលមានបណ្ដាញទំនាក់ទំនងជាមួយនឹងយោធាមីយ៉ាន់ម៉ាព្រមទាំងបានជំរុញម្ដងហើយម្ដងទៀតឲ្យយោធាប្រគល់អំណាចទៅឲ្យរដ្ឋាភិបាលស៊ីវិលជាបន្តក៏
ចិនបើសិនជាទទួលរងតនកម្មឬក៏សម្ពាធខ្លាំងពេកជាស្ដែងបើតាមប្រភពការទូតដែលដឹងពីគោលជំហររបស់អាមេរិកលោក Biden ជាជំហានដំបូងបានដាក់កំហិតទៅលើការដាក់តនកម្មដោយផ្ដោតជាសំខាន់តែទៅលើមេដឹកនាំយោធាមីយ៉ាន់ម៉ាតែប៉ុណ្ណោះមីយ៉ាន់ម៉ាមានទីតាំងស្ថិតនៅចន្លោះរវាងចិននិងឥណ្ឌាហើយទល់មុខជាមួយនឹងមហាសមុទ្រឥណ្ឌាដូច្នេះនៅក្នុងបរិបទដែលសហរដ្ឋអាមេរិកកំពុងប្រឹងទប់ស្កាត់ការកើនឡើងនៃឥទ្ធិពលរបស់ចិនរដ្ឋបាលលោកត្រាំក៏មិនចង់ឲ្យប្រជាជាតិអាស៊ីអាគ្នេយ៍មួយនេះស្ថិតនៅចំតំបន់ភូមិសាស្ត្រនយោបាយល្អបែបនេះស្ថិតនៅក្រោមកណ្ដាប់ដៃរបស់ចិននោះឡើយតែយ៉ាងនេះក្តីស្ថានភាពអាចនឹងផ្លាស់ប្ដូរគ្រប់ពេលពោលគឺបើសិនជាការបង្ក្រាបពីសំណាក់យោធាមីយ៉ាន់ណាបណ្ដាលឲ្យក្រុមបាតុករស្លាប់ក្នុងចំនួនដ៏ច្រើននោះសហរដ្ឋអាមេរិកអាចនឹងបង្ខំចិត្តបង្កើនការដាក់ទណ្ឌកម្មបន្ថែមទៀតវិបត្តិនៅមីយ៉ាន់ម៉ាក៏បាននៅកំពុងធ្វើឲ្យសហគមន៍អន្តរជាតិជាពិសេសគឺសហរដ្ឋអាមេរិកត្រូវឆ្លើយនឹងសំណួរសំខាន់មួយផងដែរនោះគឺនៅពេលដែលតម្លៃប្រជាធិបតេយ្យមានតំណោះជាមួយនឹងផលប្រយោជន៍ភូមិសាស្ត្រនយោបាយតើពួកគេត្រូវជ្រើសរើសយកមួយណាមុនជួនកាលនយោបាយការទូតដែលឈលលើមូលដ្ឋានសិទ្ធិមនុស្សត្រូវបានគេមើលឃើញថាបានដើរតួជាតុលាការឬជាអ្នកការពារយុត្តិធម៌ហើយនៅពេលខ្លះទៀតវាក៏មានពុតត្បុតនិងស្តង់ដារពីរផងដែរសហរដ្ឋអាមេរិកបានចាប់ទុកអារ៉ាប៊ីសាអូឌីតដែលជាប្រទេសគ្មានការបោះឆ្នោតនិងគ្មានគណបកប្រឆាំងគឺជាសម្ព័ន្ធមិត្តដ៏សំខាន់របស់ខ្លួននៅក្នុងតំបន់មជ្ឈមបាហើយបានផ្គត់ផ្គង់អាវុធទំនើបជាច្រើនដល់មហាសន្ធិសញ្ញាមួយនេះមួយវិញទៀតជាយុទ្ធសាស្ត្រទប់ស្កាត់ឥទ្ធិពលចិនទីក្រុង Washington បានបង្កើនទំនាក់ទំនងយោធាកាន់តែខ្លាំងពីមួយឆ្នាំទៅមួយឆ្នាំជាមួយនឹងវៀតណាមដែលជាប្រទេសកុម្មុយនីសមានគណបកតែមួយហើយធ្លាប់ជាសត្រូវស៊ីសាច់ហត់ឈាមរបស់ខ្លួននៅក្នុងប្រវត្តិសាស្ត្រទៀតផងលើកពីនេះទៅទៀតដោយខ្លាចក្រែងកងទ័ពអាមេរិកត្រូវកាត់ទោសពីអក្រកម្មសង្គ្រាមសហរដ្ឋអាមេរិកសុខចិត្តមិនចូលរួមជាមួយនឹងសមាជិកតុលាការព្រហ្មទណ្ឌអន្តរជាតិដែលគេហៅថា ICC ហើយមានពេលខ្លះថែមទាំងដាក់ទណ្ឌកម្មឬក៏ប្តឹងតុលាការនេះទៀតផងទាំងនេះប្រហែលអាចជាឧទាហរណ៍នៃចម្លើយសម្រាប់សំណួរដែលពាក់ព័ន្ធរវាងតម្លៃប្រជាធិបតេយ្យនិងផលប្រយោជន៍ភូមិសាស្ត្រនយោបាយយ៉ាងណាក៏ដោយនេះមិនមែនមានន័យថាសហគមន៍អន្តរជាតិត្រូវប្រងើយកន្តើយឬក៏ទទួលស្គាល់ប្រហាយោធានៅមីយ៉ាន់ម៉ានោះទេសហរដ្ឋអាមេរិកមានសិទ្ធិស្របច្បាប់ដាក់ទណ្ឌកម្មទៅលើយោធាមីយ៉ាន់ម៉ាក្រោមយុទ្ធនាការប្រឆាំងការកានឡើងនៃរបបផ្ដាច់ការនៅជុំវិញពិភពលោកជប៉ុននិងសហភាពអឺរ៉ុបក៏ប្រហែលជានឹងចូលរួមជាមួយនឹងរដ្ឋបាលលោកជូ Biden នៅក្នុងកិច្ចខិតខំប្រឹងប្រែងនេះនឹងដើម្បីដាក់សម្ពាធឲ្យខ្លាំងទៅលើរបបយោធានៅមីយ៉ាន់ម៉ាបើតាមក្រុមនៃវិភាគភាគច្រើនការដាក់ទណ្ឌកម្មរបស់អាមេរិកឬក៏សហភាពអឺរ៉ុបប្រហែលជានឹងមិនងាយធ្វើឲ្យមីយ៉ាន់ម៉ាត្រឡប់មកក្រៅវិញទេខណៈពេលដែលសេដ្ឋកិច្ចរបស់មីយ៉ាន់ម៉ាបច្ចុប្បន្ននេះគឺពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើចិនរួចទៅហើយរបាយការណ៍ចេញផ្សាយដោយអង្គការ Japan External Trade Organization បានបង្ហាញថាចិនក្តាប់បានច្រើនជាង 30% នៃការធ្វើពាណិជ្ជកម្មរបស់មីយ៉ាន់ម៉ានៅក្នុងឆ្នាំ2019ដែលនេះធ្វើឲ្យមីយ៉ាន់ម៉ាបានក្លាយទៅជាប្រទេសមួយក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលពឹងផ្អែកខ្លាំងទៅលើចិនគូបញ្ជាក់ផងដែរថាបើតាមក្រុមនៃវិភាគបណ្ដាប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍ក្នុងនោះរួមទាំងមីយ៉ាន់ម៉ាសុទ្ធតែមិនចង់ថិតក្រោមឥទ្ធិពលរបស់ចិនដូចគ្នា
ដែលធ្វើឲ្យប្រទេសទាំងអស់នោះកាន់តែខិតជិតឬក៏ងាកទៅរកចិនគឺគ្រាន់តែជាទ្រឹស្ដីមនោគមវិជ្ជាមិនមែនជាគំនិតផ្អែកទៅលើហេតុផលជាក់ស្ដែងនោះទេត្បិតនៅពេលដែលពួកគេត្រូវបានបង្ខំឬក៏រងសម្ពាធខ្លាំងពេកពីបណ្ដាប្រទេសលោកខាងលិចនោះគ្មានជម្រើសអ្វីផ្សេងទៀតឡើយក្រៅតែពីរដ្ឋទៅពឹងផ្អែកអ្នកដែលអាចជួយឬក៏ព្រមជួយពួកគេដូច្នេះប្រសើរជាងការដាក់ទណ្ឌកម្ម ការផ្ដោតជំរឿសេដ្ឋកិច្ចនិងការទូតកាន់តែច្រើនដល់បណ្ដាប្រទេសអាស៊ានគឺជាមធ្យោបាយដ៏ល្អដើម្បីកាត់បន្ថយការពឹងផ្អែករបស់ពួកគេទៅលើមហាយានជន។